ម្មភាពបងប្អូនជាប្រតិយើងនៅលើទីលានជាតិបតីបកពុលណាក់នៅខ្លាំងមិនតន់គេញឡើយទេឥឡូវនេះឥឡូវអូខ្ញុំផងថាកំពុងត្រៀមចែកអូយទៅមកមិនថា